មវិធី168យកសើចរាល់យកនឹកខ្លាហើយមែននេះស្អាតបាទស្អាតមកឈ្មោះឈ្មោះវិនវិនឈ្មោះជាវិនចំពោះពោះពោះ175មែនប្រែងមកដើមមកគេរួមស្អាតដូចម៉ូដែលបានស្គាល់ធ្វើការរោងចក្រអញធ្វើសំណង់អញធ្វើសំណង់កន្លែងចិត្តរោងចក្រគាត់ធ្វើស្លាញ់មកកន្លះឆ្នាំហើយប៉ុន្តែទៅណាក៏ទៅមកយើងដែររួមប្រមូលទៅណាក៏ទៅទៅមើលទៅដើរលេងផងគាត់ថាអត់បានទេសាក់ខ្ញុំម្ដងមកនេះមិនដីកដាល់មុខឡើយហើយសាគាត់ហើយសាស្ត្រាចារ្យខ្ញុំថាដាក់សាដើមមើលខ្ញុំឡើងយកជើងអញឆ្លងមកយកជើងប៉ុនណាព្រោះខ្ញុំយករមមានច្រកចាញ់ខ្ញុំបងបងចានិយាយទៅបានតែនិយាយគ្នាធម្មតានិយាយគ្នាពីរុំអីអត់បានអញនិយាយស្មាតទោះស្មាតហ្នឹងស្បចូលទៅស្នាក់មួយអញទៀតមកចូលទៅទៅមិនចាំបាច់មើលឆ្លងពេលហ្នឹងជំនាន់ហ្នឹងជំនាន់ស៊ីហ្គេមអឺថៃទាត់ផ្ដាច់ព្រាត់ជាមួយនឹងឥណ្ឌូនេស៊ីហើយកាលហ្នឹងទូសាប់អញវាមើលអត់កើតប្រមូលចូលទៅស្នាក់មើលស៊ីហ្គេមធំអឺហើយចូលមើលតាស៊ីហ្គេមចូលមើលទៅទួអឺចូលតែមើលទៅទួមែនអីបានអីអត់មានអីបានអីទេអត់បានទេចុះបាញ់មិនព្រមដូរពីស៊ីហ្គេមទៅរឿងចង្វាក់ហ្នឹងបានណាស្រាត់អស់ស្រាត់អស់ទៀតអញស្រាតតែឯងឯងគេមកខោក្បួយស្រាត់ស្តេនបាយគេគេលេខខោក្បួយធម្មតាមិនដែរដល់តែម្នាក់មិនគូទៅដល់តែម្នាក់ដល់តែបាយអត់បានទេអត់បានហ្មងអញស្បត់ស្មាត់ហ្នឹងអត់បានមែនគ្រប់ហើយតរល់ចេះសំណាក់គឺមានព្រីទស្សនៈគូធ្វើឲ្យបានម្ដងហ្នឹងតរល់គូអារម្មណ៍ម្ដងហើយអញទៅបានឈានធ្វើអីស្រែកទៀតអញចាប់ដៃចាប់អីអត់បានទេអញបានចាប់ដៃជួយបានហើយអញនាំសៃទៀះសំណាក់មានចូលឲ្យទស្សនៈតាមមុខទស្សនៈហ្នឹងបានទាំងមឹងក្នុងឡើយផ្សេងសង្ស័យផ្សេងខ្ញុំទៅទោះចុចមើលអត់ឆ្លងអត់ប៉ុះឆ្លងតាណាចុចឃើញតែមកប៉ុះហ្នឹងទេមើលដល់តែមានអារម្មណ៍គេថាអីមិនបានគឺមិនចាប់ចាប់ឯណាធំនឹងអញនោះអូម៉ែ75ហើយដែលទូនមើលដូចមានដបគាត់អាចចាប់ដៃនេះកាច់អញកាច់អញកាច់កាច់ដៃអញកាច់ដៃអញខ្លាំងជាងចាន់ចេសាទៀតទឹកដៃខ្លាំងណាស់បានមើលនេះម្នាក់មិនមានអស់ឆ្លាក់ឆ្លាក់ឆ្លាក់ម្នាក់ទៀតនេះអត់អស់ហើយឆ្លាក់ទៀតលឺឡានរាមណាអូអាកន្លែងគេបែនកន្លែងបែនហ្នឹងបែនងាប់បាអីងាប់បាអីអាសូនណាហើយបាញ់ធ្វើចាំតែមានឱកាសអញបានទេមនុស្សព្រៃតែវាអារម្មណ៍ដល់លេងស្អុយដល់ក្នុងគាត់ទៅបែនកូន4ហើយកូន4ហើយអរេកូននោះឥឡូវឥឡូវជួរនឹកអញមកធ្វើម៉េចធ្វើម៉េចបានខ្ញុំអត់ដឹងរួមទៅណាទៅខ្ញុំដល់បាយនិយាយមកទស្សនៈជាមួយយើងបាយគាត់បានហ្នឹងបាយមិនទៅគឺមកទៅលេមួយយើងទោះភ្លឺនិយាយតែពីរឿងធ្វើស្រែនិយាយរឿងស្នេហាទេបើមកឯងម្ដងថាជាគូអនាគតជាប្រពន្ធទៅប្រាថ្នាអីចឹងហេមនុស្សរៀបចំស៊ូគេតាមម៉ែឪគេដូនតាគេដឹងលឺការទៅបានបាយមើលកន្លះឆ្នាំជាងហីគាត់មិនបានអីយូរអើហែងប្រពៃនេះហែងនៅយូរឆាប់អីបើប្រពន្ធអានេះមិនសំលួយបានក្នុងឆ្នាំណាបងឲ្យប្រកបស្រឡាញ់គេចង់អាការស្រឡាញ់អាបេះដូននោះវាតែណាបុកមិនធុតលូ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 តហើយដល់ពេលអត់អញ្ចឹងនឹងបាយខ្ញុំដូចអញ្ចឹងឈឺហែបងខ្លាចតែពេលដល់តែសំណាក់មិនបានហើយរកាឲ្យមិនបានទៀតឈឺប៉ុន្តែវាមែនប៉ិនប្រកបមែនអត់បានមែនឬអត់មានខ្ញុំអត់មានបងតិចអត់ឲ្យបងឯងប៉ះឲ្យបងឯងអីអីអីឥឡូវអញណាត់មកនឹងមកទៀតអញណាត់មកនឹងទៅថ្ងៃនេះអញណាត់មកនឹងមកសុំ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 មកទៀតប្រុងអីប្រុសទេស្រីប្រុសទេបើបាយតិចក្នុងតាក់ញ៉ាំបានឡើងប៉ិនអ្នកបដាល់ឯនោះតិចតាក់ញ៉ាំបានឈ្មោះមុតយឺនឯទៅរឿងប៉ិនពាន់វិវាយ៉ាវិនយ៉ាវិនយ៉ាវិនឈ្មោះក្រៅតាក់ញ៉ាំបានគេមុតយឺនមិនទេឯតាមុតយឺនឯតាយកតនបងបីខ្លាញ់អញ្ចឹងឲ្យប៉ះឲ្យប៉ះក៏ប៉ិននេះខ្ទើយអត់ទេស្រីមនុស្សសម្លេងស្រីហ្អែងមកម៉ែអុកសំអាតពីជាតិឥឡូវអុកសំអាតឥឡូវបាយណាស់ហើយមកមែនមកឥឡូវហីមកធ្វើអីមកអញឲ្យមកនឹងអាយើងមកមកហើយទៅគួយលើក្រែងអង្គុយបាយចង់បាយថាឲ្យធ្វើអីបាយចង់មែន
នេះមនុស្សប្រុសអាអូយកុំប្រាថ្នាគេកូនគេកូនយើងលោកអើយណាចុះអញស្រឡាញ់តើគាត់ថាអញវាចង់បានមុនអញ្ចឹងណាខ្ញុំខ្ញុំខ្លាចខ្ញុំធ្វើអញ្ចឹងទៅវាដូចដូចទៅធ្វើថោកទាបពេកទៅវិញគេវិធីខ្ញុំមានវិធីវិធីគេថោកទាបអីក៏ប៉ុណ្ណាក៏ដោយហើយចុះឲ្យរងឲ្យមានថ្លៃនោះពីកាលឲ្យរងឲ្យថោកទាបហើយគេថោកទាំងអស់គ្នាហ្នឹងមិនថោកតែខ្ញុំទេទៅថោកទាំងអស់គ្នាថោកទាបអីគេមើលថោកទាបគេដាក់ថ្នាំអីប៉ុន្តែដាក់នឹងងាប់ខ្លួនគេងាប់ខ្លួនគេបើគាត់ពុកបាទនេះបើគេព្រមព្រៀងវាមិនស្អីតែគេខឹងគេបាទខុសច្បាប់មិនខុសច្បាប់ទេមិនថាខ្ញុំមិនចង់ថាឡើយតែបោកឲ្យធ្វើម៉េចដូចក្នុងរឿងហ៎ក្នុងរឿងគេថាចង់បានថ្នាំម្នាក់គេសេរីដាក់ស្អីគេចូលកែវចូលអីចូលទឹកក្រូចមានមានមានខ្ញុំខ្ញុំថ្នាំសម្រាប់ខ្ញុំរឹសខ្ញុំរឹសមានមានអានេះឲ្យដាក់អញមើលរឹសបានរឹសបានដាក់បងឯងដាក់បាយធ្វើអីដាក់អញឡើងទៅក្រៅបណ្ដោយវត្តភ្នំបណ្ដោយអញបាយដាក់ខ្លួនឯងនឹងហើយបើទៅមិនគេមិននេះមិនអត់ដូចគ្នានឹងតែសំអញសំមើលសំមើលសំមើលទៅសំមើលទៅតែខ្ញុំខ្លាចខ្លាចគេហ្នឹងបងដាក់ដាក់គ្នាខ្លាចកំអុយកំអុយនេះហ្នឹងហើយមិនដាក់កំអុយស្អីបន្ទប់ហ៎ថាអីមិនក្រោយលហើយគេគេលេងមកថាបន្ទប់យើងមកអញ្ចឹងគ្នាវាគ្នាមិនដឹងថាយើងដាក់ហ្នឹងទេដាក់បានចេះចេះដាក់បានដាក់បាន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 ដាក់បានបានបានតែគាត់អញអត់ហ្នឹងចុះបាយទៅចង់យកអីបើគាត់ចេះចេះយើងអញចេះចេះវិញបើសិនតែបងគ្រាន់តែថាបានអូនដេកបួរក៏តែកំតន់ធ្វើអីបែកតន់ធ្វើអីក៏បានតែប៉ះយកដាក់បានមោមតិចទៅបានហើយឲ្យគ្នាវាធម្មតានឹងបានតែដាក់បានហឹងដាក់ទៅមានអារម្មណ៍មកមានតែមានអារម្មណ៍ដូចថាគាត់ក្តៅក្នុងខ្លួនណាអីតែទៅគូទឹកចង់មានអាមុតទឹកទេយូរចង់ឲ្យវាឲ្យឆ្លោះឆ្លោះដាក់គេហើយប៉ះអត់ទេអាហ្នឹងខ្ញុំមើលតែយើងពុំក្តៅផងឲ្យដាក់ទៅក្តៅគេបានតែដៃយើងមនុស្សប្រុសប៉ះប៉ប់ត្រជាក់ព្រឺសបល់យកមកលេងមែនតែមើលក្នុងទៅដាក់គាត់មានតែមើលបានគេមកហើយហើយដាក់ទឹកត្រីតែដាក់នំយ៉ាដាក់យ៉ាតែទឹកត្រីសន្តិគីភ័យតែលូឲ្យតែអស្ចិនបើសិនតែមកគាត់មិនផឹកយ៉ាមិនអត់បានផឹកអញ្ចឹងបើអរេផឹកមកចេះមកឲ្យនេះឲ្យក៏ព្រុកទឹកត្រីទៅដាក់នំទឹកត្រីហ្នឹងដាក់នំស្វាយក្បាលដាក់នំស្វាយអរេទេដាក់វាអញនេះផឹកត្រីចូលចិត្តចូលស្វាយឲ្យផឹកបាយចលក់មួយនេះមិនវិញដាក់បានមកបានណាស្នាមសម្រាប់ឲ្យគូខ្ចប់ខ្ញុំបានទេអោកទៀតមិនដឹងអាចទុកគាត់បានហើយយកទុកយកទុកគាត់ទុកបានខ្ញុំរើសបានហើយចឹងមិនតែធ្វើអីគេហ្នឹងគាត់យកទុកលេខទុកចោលទៅជុំនេះម៉ាដែរតកនេះបាទមែនទេណាមិនដឹងត្រង់ភ្លឹងលើអត់ទេមែនទេណាមិនដឹងខ្ញុំលេងសើចអាហ្នឹងមិននេះរបស់ដាក់អត់មិនចិត្តក្បាលមិនបាច់ពីអនាគតយើងណាទី1អនាគតគ្នាទី2អនាគតយើងបើតែលុតលុនឯងយកបៀបលុនឯងខោចអនាគតគ្នាបើយើងមានបញ្ហាអីជាប់គុកដល់ទាំងយើងទៀតអនាគតណាខ្ញុំមិនដឹងទេគាត់លុតតិចណាបាយបាយក៏មិនឃើញខ្ញុំស្អាតមិនដែរគាត់និយាយអញលែងឃ្លៀនឡែកអូនគូរ៉ៃឡែកស្អំស្័យបងអញមិនជឿប៉ាក់ហើយបើរឿងជាប់គុកជាប់ច្បាប់ញ៉ៃប៉ុណ្ណាហើយគាត់គេសិក្សាទៅមកគេបលេសខ្វះគេមិនអីទេបើគេហៅគេបលេសបើគេខោច្បាប់ទៅអីសិក្សាមកណែខោប៉ុន្តែវាបាននិយាយនេះសោជាងសោចាក់ឡានសោឡានអីសោធុងដាក់អង្គសិក្សាបើមានស្អីទេមិនសងសាខ្ញុំសងសាបងឯងទៅគេមកអត់អូនឹងមកនេះបាយដាក់នឹងអូនបន្ទប់បន្ទប់រងបាយអូនចូលមកបាទនឹងអូនហីដាក់តមកគឺយើងដាក់គេមិនហ៊ានបើអីកុំអាចចាក់លើដាក់ក្នុងកែវហើយដាក់ក្នុងកែវគេមិនឃើញដាក់តែមកដុំគ្របបាទរឹងបាទ
ដាក់ច្រើនទៀតប៉ណ្ណឹងមិនចិញ្ចិតអត់ចិញ្ចិតទីដាក់តែខ្ញុំតិចផងមកថាអត់ចិញ្ចិតទីបន្តិចផងមកបែកប៉ណ្ណឹងមិនចិញ្ចិតឯងតែបែកចំពោះគាត់គាត់លេងសោកយ៉ាងអានឹងតិចអោឡើងអស់គ្នាបងទៅទៅទៅប៉ណ្ណឹងបានបានដល់ទៀតបើដល់ដល់ដល់បែកចំពោះគាត់មេសុំតិចបងមេស្អីដែរបងដឹងមើលវាមិនទេបាយមើលខ្ញុំទុកខ្ញុំទុកបាយទុកនេះម៉ាន់អំបិលមកទីកូននេះលុបស៊ីនោះតោះគូរចានចានទៅចានទៅចានទៅចានអូមកអូមកមកអូនស្រីអូអូអូចេញចេញមកមកមកចាជីកង់ហ៎ធ្លាប់ឃើញទៅទូទូអីអ្នកធ្វើការនៅរោងចក្រមើលយថាថាអូនទីនេះលេងអូអូនអ្នកបដាអាចណាស់ស្អីអ្នកបដាជុំថាបងឮឮបងប្រុសខ្ញុំសរសើរថាអូនស្អាតឥឡូវស្អាតមែនមកឃើញផ្ទាល់នេះគាត់គាត់អស់ខោស្លៀកគាត់ទៅសອບប៉ុណ្ណឹងញ៉ាំអីនៅនៅបងញ៉ាំសេចទឹកអត់ទឹកអីហូបអូនចេះអូនចេះញ៉ាំដែរទៅហើយចេះញ៉ាំអូចេះញ៉ាំតិចតិចហើយអូនចាក់ចាក់បងចាក់អូនចាក់អត់ទេគេគ្រឿងតែគេដាក់អូនទុកញ៉ាំអូនគាត់តាមដៃទៅអញចាំតាមដៃមកចុះដាក់ដាក់អូសំងណែនឲ្យស្គាល់សិនណាចាអើយនេះសង្សារឯងឯងស្រឡាញ់គ្នាយើងឆ្នាំកន្លះឆ្នាំហ្នឹងមែនទេចាឆ្នាំចិត្តមួយឆ្នាំហើយស្រឡាញ់ចិត្តមួយឆ្នាំហើយបាទស្រឡាញ់នេះចិត្តឯងចិត្តអូចិត្តចិត្តហ្មងនិយាយទៅអត់មានប្រទេសប្រដាសទេអញ្ចឹងណាវ៉ាយើងឡាញ់គ្នាយើងយល់គ្នាគាត់ឈ្មោះយ៉ាវិនហើយនេះគាត់ឈ្មោះឈ្មោះអជុកអជុក DJ DJ កាមតកាយខ្ញុំមកដល់ខ្ញុំចេញចាប់វិធី168យកសើចរាល់យកចាប់វិធី168យកសើចរាល់យកចែករំលែកភាពរីករាយនិងភាពកក់ក្ដៅជាមួយទឹកត្រឡាចូសរីករាយថ្ងៃបុណ្យចូលឆ្នាំខ្មែរថាខ្ញុំចាក់ដាច់ព្រឿចាក់ដាច់ព្រឿបើវាគាត់ឈ្មោះ DJ ធុកវាឈ្មោះវាច្រើនចំការគេហៅវា DJ កាអ្នកខ្លះហៅវា DJ កាអំពៅ DJ ធុកគាត់ដាច់ព្រឿអញ្ចឹងណាច្រើនណាមួយវា DJ បាត់គាត់ DJ គាត់ជំនាញខាងស្ដាប់ស៊ូនេះគាត់ខាងបងនេះកាន់ខាងក្រុមហ៊ុនឡានណាយកសោសោទុកទីមសោទុកទីជីសោនរាប់អានគ្នាទៅចាបងចាវានៅជុំគ្នាតែបើទៅបងចង់ជួលខុនដូនៅកបាននេះគាត់ថាគេអត់សឹកហ្នឹងអានេះបងខ្លាចចដាយុននិយាយទៅអានេះស្មើផ្លូវដល់ដល់មិនច្បាស់ចិត្តចដាយុនញ៉េងគេជាប់ស្ទាំងអីហ្នឹងបាទភ្លៀងរៀងធំបាទភ្លៀងរៀងធំតិចពួកបងនាំគ្នាបាយទឹកអញ្ចឹងទៅភ្លៀងធំតិចហ៊ីងបាទអានេះប្រហែលខែមុនពួកបងនៅវេលាទៅជួលវេលាគេដាច់នៅនៅតែពួកបងមកវេលាតម្លៃចិត្ត1លានប៉ុន្តែមានតែដំបូលតែអត់សសរវិលអត់មានសសរមានតែដំបូលហ្នឹងឯនៅខ្លែអាដំបូលនឹងស្កតធ្លាក់លឿអឺភ្លេចញ៉ាំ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 បានញ៉ាំចាំហូបហូបបានកំហូបអញ្ចឹងណាអត់ខំទេខ្លែខ្ញុំគឺនិយាយទៅរាប់អានស្មោះត្រង់អត់បខំទេច្រើនមែនបងហ៎ញ៉ាំញ៉ាំមកលុំជុំជុំបងយកកៅនេះវិញអត់រឿងបបសញ្ញាបបសញ្ញាមែនបងញ៉ាំមកតិចអត់ទេញញ៉ាយអញ្ចឹងឈប់ញ៉ាំឡើយកៅនេះបដៃតិចទេខនពេកខ្លួនកបបាយចំពោះនេះអត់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 បកកៅលេងក្បាលនេះអត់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 មកអត់អើយអូនឯងទៅមកហ្នឹងជួយញ៉ាំមកកៅទៅឥឡូវញ៉ាំតិចតិចបងឥឡូវឲ្យញ៉ាំអត់
អត់អត់ញ៉ាំអត់អត់ញ៉ាំអីអីទៅគុយលេងគុយលេងគុយលេងនេះច្រើនណាស់ដើម្បីរាប់អានគ្នាបាទបាទតែឡើយអូនឯងលើកហ្នឹងមកចិត្តបងផឹកតាណ្ដែតឯងក៏បានដែរអត់ទេអត់ទេកែបីណាអត់ទេអត់ទេកែបីណាយើងស្អីឥឡូវញ៉ៃញ៉ៃឈប់ញ៉ាំអញ្ចឹងអូនឯងញ៉ាំមកកណ្ដាប់ញ៉ាំមកកណ្ដាប់អត់ចង់អត់ញ៉ាំមកកែវឥឡូវឯងចិត្តទៅជូនឯងនៅខាងភូមិនៅខេត្តណាដែរបាត់ដបងអូបាត់ដបងបងនេះហូបតាអូនឯងមើលនេះអឺប៉ាំងសៃលឿននឹងវារៀងក្តៅអញ្ចឹងណាអូនឯងមើលអាហ្នឹងគេធ្វើអីតិចណែអត់អត់អីឯងទុកកែវនេះខ្ញុំទេខ្ញុំអាខ្ញុំមិនយកស្មើប្អើពូធម្មតាធម្មតាតែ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 មកមកហូបមកមកលេងលេងអញ្ចឹងមកមកមកយកបងញ៉ាំបងញ៉ាំអីជូអាកោញអញនេះនេះភាសាជាគាត់ហូបជុំបងប្អូនតែគាត់បញ្ហាកាពះមកថ្ងៃឥឡូវចេះបងយកកែវថ្មីមកលេងនេះពាក់កណ្ដាលម្នាក់បញ្ហាកាពះតែឥឡូវមកលេងលេងអង្គុយញ៉ាំមួយថ្ងៃនេះអត់ទេមានញ៉ាំទៅញ៉ាំចាំអូនមកញ៉ាំកំដៅឯនេះពេលឥឡូវចេះបងយកកែវថ្មីមកចែកម្ដងនេះលេងបងអត់ទេបងអត់ទេអត់ឡងមកកំប៉ុងនេះមិន20 20មួយកែវនេះអញ្ចឹងឥឡូវមិនចាក់នឹងចោលសិនណាចុះឲ្យទៅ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 បងជុកឡាជុកដោកៅជុកដោកៅដោកៅដោកៅខ្ញុំមែនដោកៅកៅមិនទេខ្ញុំយកកៅហ្នឹងមែនអូយបងអើយមិនកៅទេបលមួខ្ញុំបានកៅខ្ញុំខ្ញុំតែកៅណាកៅហ្នឹងខ្ញុំបើបើតឲ្យទៅជាក់ចោលទុកទឹកទៅខ្ញុំស្អីផងទៅតាមយកកានមិនបានជាក់ចោលបានមួយម៉ាត់ដបងទៀតអា3បាត់ទៀតបានបាក់ចូលទៅវាជ្រាបផងអីចង់អាចអស់ពីពោះនៅដែរតែឡើយចេះទៅមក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 កែវថាមនុស្សស្គាល់ទេស្រឡាញ់គ្នាហើយមកកែវហូបពីអ្នកគាត់ទៅបងអត់ទេមកឥឡូវកែវនេះខ្ញុំញ៉ាំហើយមីតែឡើយមីណៃលឹកតិចបាត់មីបាយដាក់ដាច់មកកែវហ្នឹងឆ្អឹងខ្ចីក៏មិនបាត់បាទយោបាញ់ទឹកនេះដល់អូនហូបបានឆ្លែយើងសយោទៅដាច់ខាងផ្លៃច្រើនខ្ញុំហ្នឹងហូបបានបាច់ទៅឲ្យអូនច្រើនឥឡូវអូនអាចស្រកនេះក៏អាចស្រកទៅព្រះដល់ខ្លួនទៀតចំណងជីជីគីឥឡូវចេះទៅឥឡូវបងចាក់ចូលពាក់កណ្ដាលតិចទៀតដល់ស្មារតីអត់ចង់អត់ចេះញ៉ាំច្រើនប្រាប់ឯងថាអត់ចេះញ៉ាំច្រើនឥឡូវមកចាក់ច្រើនបងការបងការខ្ញុំធ្វើឲ្យអាយុម៉ានណៃអាយុម៉ានណៃអាយុ23បងមកតែឡើយមកគ្រឹងអញឥឡូវអូនមិនអត់មកអត់ឯងចូលទៅជុំមិនអត់ចឹងសិនសិនសិនទៅឡាផឹកផឹកផឹកដើមនេះចាក់ដើមនេះចាក់ចាក់ចាក់ផឹកដើមនេះអាគ្រឹងចាក់ចោលលឹកអាគ្រឹងឡាផឹកផឹកដើមនេះឡាផឹកផឹកដើមនេះទៅឡាផឹកផឹកដើមនេះឡាផឹកមើលឲ្យមិនផឹកមិនចង់ឲ្យផឹកស៊ីទៀតផឹកខ្លួនឯងទៅឲ្យជួយបងមកកៅនឹងមកមកផឹកចាក់ចោលលឹកថ្មីមកចឹងថ្មីលើកទៅជំនួយកាយជំនួយអីចាក់ថ្នាក់មកមិនចំអាសបណ្ណាប្រយ័ត្នប្រយែងឲ្យខ្ចីបងផឹកឲ្យមានអារម្មណ៍ទៅបាទអូយ៉ាបាទបាយផឹកឲ្យងាប់បងបាយផឹកឲ្យអាសាមួយទឹកហូងាប់ដែរងាប់ដែរមិនខ្លាំងងាប់ដែរងាប់ហ៎មិនខ្លាំងគាត់មកឲ្យខ្វាយចំខ្មែរយ៉ាអូអាផ្លែណាំស្គាល់នេះសង្សាឯងញ៉ាំអញប្រឡាញ់ជិតមួយឆ្នាំហើយអូណានេះប្អូនស្តីស្តីបងមកលេងហ៎ខ្ញុំជិតខ្ញុំបងអើយខ្ញុំអត់ទេខ្ញុំយើងចុកចកេះតិចងើបឈរតិចព្រោះបែរអង្គុយគួយខ្ញុំមកមកមកឡើយមកទៅទៅញ៉ាំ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 ខ្វាយខ្លាំងណាខ្វាយបានសុំខ្វាយដៃបងឯងទៅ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 តែកែបិណ្ឌមិនកែកែមិនខ្វាយដៃខ្វាយដៃកែខ្វាយខ្វាយដៃខ្វាយដៃអាចខ្វាយដៃខ្វាយដៃមកអត់កាមអត់បានខ្វាយគូតបងញ៉ាំបង
អង្កៅមិញណាឥឡូវជាកលពួកវាអត់ជឿថាសង្សាបងឥឡូវបងសុំថាប់ដៃមុខអណៃអត់អត់ឥឡូវគាត់ថាប់ដៃពួកវាមើលគាត់វាអត់ជឿថាសង្សាហេកំប៉ាស់អញ្ចឹងបងបាញ់ហៅមកអញ្ចឹងបាញ់កំប៉ាស់ខ្ញុំអញ្ចឹងបើបាញ់ស្រឡាញ់ឲ្យម៉ែពុកមកតដឹងខ្ញុំមកអូយអញ្ចឹងហើយហើយនេះឲ្យធ្វើតុកនេះតែបងប្អូនតាមដៃនេះណាអរអរតែខ្ញុំទៅវិញបងចឹងអត់អីអរទៅវិញបងចឹងហ្នឹងឡាឆ្នាំមកបងដើរបានប៉ែណៃតិចនេះខ្ញុំមែនបងលេងខ្ញុំចុះខ្ញុំអីនិយាយអត់ចេះស្ដាប់ទៅនេះទៅកុំអស់នេះទៅកុំអស់នេះចិត្តបងកុំអស់នេះចិត្តហេអានេះមកចិត្តអីយ៉ាអីអូនចៅទៅហីបងអូនចៅទៅអូនអូនចៅទៅទៅទៅមកយកឡានគេទៅជប៉ុនគេទៅអត់ទេវិញមកឯងនឹងឡើយណូទំលេងនេះទៅអត់ទេអូវាចេញវាធ្វើអូយធ្វើទុកអីលើអាយ៉ាមកមិនបាក់មិនបាក់អានេះគាត់ទៅបាក់គាត់សោយគាត់តែមកបាក់កៅចឹងច្រវឹងហ្មងហេដល់អូសចឹងឥឡូវដែរអត់ស្រួលទេអត់ស្រួលខ្ញុំទៅផ្ទះខ្ញុំទៅផ្ទះអត់ចឹងឯងទូលឯងបងទូលឯងស្រាញ់ហ្នឹងកន្លះច្រាប់មែនបានគាត់ប៉ះដៃតិចហ្មងអត់ទេទូលឯងទៅអូនទៅអរគុណចាំទៅអរគុណចាំទៅអាកាដែរអានេះលេងសោកហ្នឹងឯងតើពេញទប់ឡាគេឡៃនៅឡាស្រាច់លើស្រាច់ខ្លាញ់ទៅបានជួយគាត់ចាំឆ្នាំឯងប៉ះដៃតិចហ្មងទៅជួយជុំគាត់ទៅទៅទៅណាទៅគុំណណមានមានរឿងឥឡូវមានរឿងនេះមានរឿងហ៎មានស្អីណាបងទៅទៅដេកនេះអត់ទេអូនណាអត់ទេអូអូអេអញមកចង់នេះមើលស្រីមកឲ្យលេងសើចមកចង់តែសងសាអញតើសងសាក្តៅមកអានេះវាចាប់លេងជាប់ហើយសងសាមិនឥឡូវនេះឡើងទៅវិញឲ្យទៅវិញចឹងទៅហីអីយ៉ាអូយ៉ាអានេះអាស្គូតហើយផឹកមិនបាញ់មិនស្អីហើយផឹកបាញ់ខ្នាំងបងមិនថាគេមិនផឹកអីថ្នាំសម្រាប់ថ្នាំសម្រាប់អូយឯងក៏ឃ្លានម្ល៉េះគេពងអត់ប្រឹងរត់គេចាប់បាត់ហើយបាយមើលនេះតតលេងទៅហ្នឹងឯងឯងថ្នាំមិនថ្នាំមកដេកមកដេកណាគូទៅហើយបាយបាយទៅអីគេក្នុងខ្លួនបាក់ហ្នឹងម៉ាក់ហ្នឹងឡាយមានអីប្រសាប់បាទជុំមានអីប្រសាប់បាទមានអីប្រសាប់បាទខ្ញុំចិត្តខ្ញុំដឹងទេអាថ្នាំហ្នឹងពួកម៉ាក់ខ្ញុំវាអោខ្ញុំហ្នឹងខ្ញុំវាដឹកបានពួកអ្នកមកប្រសាប់អត់ហើយរាប់អាយរាប់អានពួកម៉ាក់ចឹងចឹងហ្នឹងហើយខ្ញុំដឹងទេវាថាហ្នឹងឆ្នាំអីស្អីហ្នឹងចេះធ្វើជុំបងក៏ធ្វើគាត់ខ្ញុំលោកទុំទឹកឡើយបាទណាបោះចោលហ្នឹងបោះចោលអាកើតតែគ្រូថ្នាក់អីអត់ខ្ញុំផ្សេងចុះស៊ីផឹកទាំងនិយាយទៀតឯងមកគេមានរឿងពេញបន្ទប់អត់ដឹងឯងឯងមកក្រោយទៅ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 កណ្ដៅខ្លួនតែឡាក់តែឡាក់តែឡាក់តែទៅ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 អូយតែអីម៉ែក្រៅខ្លួនថាមកទៅណាអូបានឯងគ្រូគ្រូខោញ៉ាញ់ញ៉ាយម៉ាបាមានតែតយតយបែបនេះកុំតយកុំតយវាវាត្រូវឆ្នាំគេតែចាំលោកឡើងដេកអាស្បាត់ហួងបាយឡើងដេកស្បាត់ធ្វើការធ្វើអីហើយតែម៉ាច់ម៉ាច់យើងហ៎តឡាដេកឡាដេកឡាដេកអក្រដេកនេះតតតដេកទ្រាំដេកទ្រាំដេកទ្រាំទៅហើយមូលវាមូលបងអាហៅលវិសសំដីមួយបាយមួយយប់មិនដឹងឆ្នាំដេកលើមួយគាត់ណាដេកលើមកគ្រឹះហ្នឹងបើដេកណាយហើយយ៉ាត់ឈឺបងបាញ់កុំលាទ្រាំដេកបាញ់ទ្រាំអោយអញផឹកអីចុះទៅឡើងមកលើមកបើដេកណាយហ្នឹងអូយអូយដេកកៅហើយបាទដេកក្រោមនេះហើយដេកលើហើយដេកលើហើយឃើញមួយក្រោយក្រោមបាទរ៉េរ៉េដេកលើមកគ្រឹះដេកលើមកគ្រឹះដេកលើមកដេកលើមកគ្រឹះដេកលើមួយបាយមួយទៅវាបាក់ហើយនៅក្បែរនោះអត់បានទេបាក់បាក់ដេកក្រោមដេកមិនដេកបាយនេះឡើងដេកនេះអាឆ្នាំនៅសុកសុកក្រោមដេកក្រោមស្អីវាបាក់អានេះតាតាតាដេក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 បាទដល់អានឹងអារបស់របស់គួរស្នាក់របស់ខុសច្បាប់ហ៎ពួកឯងអូយមកដឹងបងខ្ញុំអានោះអាពួកម៉ាក់ខ្ញុំឲ្យប៉ណ្ណេះខ្ញុំបោះតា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 ដេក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 ចាប់វិធី168យកសើចរាល់យក
8យប់សើចរាល់យប់ABC ក្រេបអោជារសនៃភាពជោគជ័យវ៉ាឈ្ងុយណាស់ហើយបាយមកមានអីស៊ីហ៎ញ៉េអស់បាយទៀតគេថាដូចបោះឯងអញ្ចឹងចែកគ្នាទៅតើបងអញឆ្លោះពួកឯងមិនទិញឆ្លោះពួកឯងដល់នេះអត់លុយចាំឈ្ងុយអត់ហាត់មើលទេអញខហាត់មើលតាឲ្យចាំចាំតិចតើចាំចាំតិចតិចតិចលើយចាំមកដល់ចាំដាក់ដាក់ពីមុខមកមកអានោះសុំគេចានធំហ៎ហាចូលអត់មានចានមានចាននឹងឬមិនមកមកមកឲ្យដាក់តិចដាក់តិចដាក់ទឹកផងឲ្យត្រជាក់ឲ្យមានមកបជីអញទេបោះអញចង់អស់ណាមិនក្បាត់ដែរបាទនោះក្រោយរបស់ស៊ីរួមសោះណាគេដាក់ស៊ីរួមដែរអាក្រោយខ្លួនណាក្រោយខ្លួនណាខ្លួនណាអង្គុយខ្លួនទេមកអានេះចែកគ្នាអង្គុយអញសួរសំណួរចម្លើយអ្នកណាឆ្លើយត្រូវបានបានបានមកចង្កឹះរំស៊ីវេទនីទេសួរថាសួរមែនតើណាបាទដើមថ្នោតមានប្រយោជន៍អ្វីខ្លះខ្ញុំដើមថ្នោតអាចយកធ្វើទូកបានទៀតដើមថ្នោតយកធ្វើមួកបាទដើមថ្នោតទឹកថ្នោតធ្វើស្ករផ្លែថ្នោតយកទៅស្លយកអាចធ្វើនំហើយឆាដល់បានយកតែឯងមែនឯងមែនអញ្ចឹងតែឯងមែនថាបានច្រើនគេណាសួរចឹងនាំឆៅអស់គ្នាសួរណាដែលមិនដឹងណាដឹងមុនគឺឈ្នះបាទអាញោមញោមញោមចង់សួរអញចង់សួរផងញោមសុំឆ្លើយមុនបាយសួរអីតើទឹកសុទ្ធដែលមានដំបងគេបំផុតនៅប្រទេសកម្ពុជាទឹកសុទ្ធមកអីញោមខ្ញុំខ្លួនញោមញោមអេៗញោមញោមញោមត្រូវអីមកអញអាទឹកសុទ្ធមកដប500ខ្ញុំប្រលេននំលេនហើយនំលេននឹងអមួយចង្កេះតាទៀតអត់ទឹកឯងអត់មានទឹកឆ្លើយត្រូវបានទឹកតែតើមើលបានទឹកតើភ្នំប្រសិទ្ធស្ថិតនៅក្នុងខេត្តណាខេត្តកណ្ដាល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 ណែណែខេត្តកណ្ដាលខ្ញុំមុនខ្ញុំកណ្ដាលខ្ញុំកណ្ដាលខ្ញុំមុនខ្ញុំអីកំពឿនទេអត់អីកណ្ដាលខ្ញុំអ្នកកណ្ដាលនេះខ្ញុំសេះកណ្ដាលមុនហើយខ្ញុំកាត់តើទឹកទឹកកាត់ណាកណ្ដាលហើយកណ្ដាលយូរណាអូខេតើមន់មានម្រាមជើងប្រមាណមានជើងមួយខោទាំងអស់8ហ៎ម្ខាង4មិន8អូឯងអាម្ខាងទៀតអារាប់អីចឹងអូអូពេញដកវិញអូអានេះដកវិញដកវិញឡៃខូចុះចុះឡៃខូនេះអើមិនចេះស៊ីហើយមិញអាចសួរទៀតចុះមើលតើជ្រូកជើង4ណូណូពីមរៀមជើងឆ្វេងជ្រូកមានជើងប្រមាណមានជើង3 4 4 4ជើងឆ្វេងជើងឆ្វេង3ចុះ3ឯងអាកកមុខ2អាក្រោយមកតើជើងឆ្វេងមានមុខមានក្រោយទាំងអស់6ចឹង6ឆ្វេងជើងមុខអាយើងជើងឆ្វេងជើងមុខហើយមិនថាជើងមុខណាមិនអត់ថាជើងឆ្វេងថាជើងឆ្វេងជើងមុខអបស៊ីហើយគេយកវិញដែរអញនឹងមិនភ្លឺឆ្លើយបន្តទេញ៉ាអញស្ដាយមិនអាស៊ីហើយបានដែរមិនថាចាំស៊ីអស់គ្នាឡើពាកបដៅក្លាក់ផ្លាក់ប៉ិនស្លឹកមលូប្រហោងកហូលមេះជុកជាគូទៅអូយខ្ញុំចប់បាត់ហើយខ្ញុំបានស៊ីអញ្ចឹងមកឡាប់វែកមកឡាប់កបាល់ឡកេះតាស៊ីហើយឯងចិត្តអាយុវិញពាកបដៅទៀតអឺលើកចង់តម្រង់គល់ញុលញុលចូលភ្លុចមកចូលមកចូលចាប់ចូលនេះមុនខ្ញុំ
ចេះថាអត់ចេះទេហើយក៏ឆ្លាប់ឥឡូវទឹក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 សុំទឹកតិចមកលិតតាប៉ាប៉ាមួយទៀតទឹកទឹកមកធ្លុកបលិសពងពេញក្រូចបលិសពងហើយបលិសបលិសតាបលិសពងក្រូចអង្គនិយាយបលិសហើយនិយាយចឹងអត់អានេះឲ្យមានចម្លើយទេអូបលិសមួយទឹកខោបលិសពងក្រូចអីគេអានេះប៉ោបលិសទឹកមកធ្លុកបលិសពងពេញប៉ោបលិសអូបលិសពងតានៅក្នុងប៉ោសួរមួយទៀតពីបដាយទៀតដោយគេលយអំទូកដោយគេលូករួងក្តាមដោយគេតាមចាប់ត្រីដោយគេបីកូនង៉ែតអីគេអីគេមិនដោយគេបីដោយគេលយអំទូកដោយគេលូករួងក្តាមដោយគេតាមចាប់ត្រីដោយគេបីកូនង៉ែតអីគេទ្រូទ្រូចាប់ត្រីទ្រូដាក់ត្រីលើស្ទូងស្ទូងមិនដូចគេបីកូនង៉ែតលូករួងក្តាមភ្លឺណាស់អត់បើអត់អូលើខំតិចទៅអ្នកតាបើឯងមានលុយកំទិញស៊ីទេហ៎មានតែមកសុំមកឯងហ្នឹងហីទឹកគ្រាន់បើកនោះអត់ហ្នឹងហើយអញបើកលើពោតហ៎មកឯងមកទឹកបើកម្ដងពួកខ្ញុំដល់ខែបើកបាទអរគុណអានេះធ្លាប់មកឃើញពោតអានេះមានលុយសោះប៉ុន្មានស៊ីស្អើមានលុយមួយមួយមួយបោះអរគុណមេបោះបោះបោះទៅប្រាច់បាក់ទេមកទេអីគេអីគេស៊ីមីមកមកមកកោហុកមិនមកហុកយកចានមួយមកចានមកចានមកបានស្លទេឲ្យវាញ់ដឹងគុណឲ្យមកជីវិតឬសម្រាមមកទៀតគុំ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 ហេអាស្ដាយឡើងហើយស្ដាយឡើងហើយអីគេគេអាគុំស៊ីគុំស៊ីគុំស៊ីអាស្ដាយក្រៅឡើយហើយអីគេអូអញ្ញាធ្វើបុណ្យដល់មកយកជាមួយខ្ញុំមិនខ្ញុំនិយាយបបផ្លេចរហូតញាក់ផ្លេចនិយាយញាក់ផ្លេចផ្លេចខ្ញុំថាខ្ញុំមិនដឹងមានលៀបមានសំណាក់អីមួយស្អីយកយកស្អីគេឆ្កួយមកស្អីនេះអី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 ជុកក្រលអូជុកក្រលអីអូជុកក្រលថ្លៃណាអានោះក៏ទៅណាក់មានហ្នឹងអូយមើលស្បែកឡើងស្រួយទៅចុះចុះកុំប៉ះអីមានទៅជ្រូកគេទៀតមានអីនេះមើលពូម៉ៅជ្រូកកណ្ដុលអាំងធម្មជាតិជុំអូម៉ៅជ្រូកកណ្ដុលគេល្បីហ្នឹងហី015 25 29 29 09 26 28 28តែទៅមិនបានទៅមិនបានអូចាំមានថាតែពូម៉ៅគាត់យកមកសែនកន្លែងគាត់ពូម៉ៅគាត់ឲ្យឯងឃើញណាមែនឃើញណាមែនឯងឃើញឯងឃើញណាមិញដឹងពូណាឲ្យទេគេដាក់សែនណាកន្លែងដីគេឃើញអញឃើញដីគេធ្វើកាយធ្វើដីដីឡូគេមិនដីឡូទេលក្ខណៈដូចគេធ្វើបរិយហីធ្វើបរិយមិនដឹងធ្វើបរិយហ្នឹងមានគេគេនេះគេចោលហើយមែនកន្លែងគេបងម៉ាមែនទេគូកន្លែងគេដីដូចមានការឋានហ្នឹងណាអីដែរខ្លៃដែរអីគេថាបាត់អីជីបងអាយយកខ្ញុំយកមកយកប្រេងសបាត់ហើយប្រេងសុខមានសកាត់មានសកាយនេះទេយកប្រេងសបាត់ទេលោកអើយមិនមិនអាកុំអត់អីទីអញសុំមើលអស់ចិត្តសិនដុល្លារនេះអូយមកណាមកជីវិតអញមិនបានស៊ីទេបងអើយដោតតអ្នកមានលុយគេអីមិនខ្លាញ់ណា100ជើងឯងមើលឯងមើលសមោះឯងមើលសមោះវាមើលមាត់ហ្នឹងមើលលក្ខសមៀកមើលលក្ខសមៀកម៉ែអើយបងអើយកូនស៊ីកដុលហើយអាជ្រូកកដុលហើយអើយមួយជីវិតនេះខ្ញុំបន្តសត្វនេះអញនិយាយម៉ែអ្នកទុកនេះអញយកមកដាក់ខ្ញុំសបុលខ្ញុំមកព្រឹសបុលឲ្យបោអញមកគេរើសព្រឹសបុលអញមិននឹកស្មានថាបានស៊ីជ្រូកកិនរលទេអញតែតាមបណ្ដាអញសក់ទៅប្រដៃបណ្ដាដឹងឃើញថាជីវិតនេះអញបានស៊ីជ្រូកកដុលម្ដងអញបងងប់ដល់ដេកបិទចិត្តហើយបងហើយតែមើលរឿងທາງជេងហី
ឃើញគេនេះព្រះរួចឆាញ់ចេះគាត់នឹងប្រហុកគាត់ឈ្មោះឃើញគេស៊ីហើយឃើញគេហុកក្នុង Facebook អីគេប្រហោះមកអានោះគាត់ខ្ញុំណាខ្ញុំណាខ្ញុំខ្ញុំរត់តែទឹកជ្រលក់គេនឹងគាត់ឈួយដែរអាហិតមើលនេះពូចាញ់ញ៉ាហិតចាញ់ញ៉ាហិតនេះឯងហិតអត់ទៅជ្រលក់មិនស្ដាញ់ណាបងអូយញ៉ាញ់ណាអូយមកបាត់បាត់ជាតិណាហូចជាតិណាប្រហុកឯងប្រហុកឯងអត់ទាស់គុណម៉ែគុណអើយជួយគុណចៅបានស្គាល់រសជាតិជ្រូកកដោជ្រូកកដោអាំងជ្រូកខ្វាយអូយទេណាពងមេនេះទៅជិះនេះទៅម៉ែស្ដាប់ណាបាក់តែខ្ញុំជុំខ្ញុំគ្រួសារខ្ញុំបើសិនជាពុកខ្ញុំម៉ែខ្ញុំក៏នៅជុំគ្នាបងប្អូននៅជុំគ្នាខ្ញុំជុំគ្នាសុខសប្បាយជិះនឹងខ្ញុំមិនញ៉ាំពួកខ្ញុំមកអត់មានអីអីហូបមីតាអូមិនដឹងអត់បានមានអីឆ្ងាញ់ឥឡូវបានមកឯងមកជិះអូអរគុណអាចឆ្លងសារជាខ្លួនឯងថាមកជីវិតនេះបើខ្ញុំបានស៊ីជ្រូកកដលម្ដងខ្ញុំងាប់មិនភ្លេចចិត្តហើយឥឡូវខ្ញុំបានស៊ីហើយខ្ញុំអត់តចង់ងាប់ទេអើយអីយ៉ាងនេះនឹកម៉ែអញម៉ែអញក៏ថាឲ្យដាក់បានជ្រូកកដលតែមកម៉ាត់ក៏បានដែរអូយឯងកុំអើមកຕົកមើលសិនមើលតែផ្ងាផ្ងាវាផ្ងាវាមកពោះថ្មីថ្មីគឺខ្ញុំអត់ធូរកន្លែងថ្មីហ្នឹងថាមគេហ្នឹងផ្ងាផ្ងាផ្ងាអឺមានឆ្លៅមួយគេចិត្តអូយអូយអើបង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 គេចិត្តឲ្យបានឆានហើយបានឆានគេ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 ចិត្តល្អបងតែគេទុកឲ្យយើងហូបតែអត់តែអត់ដែរបានហូបបើជឿបាត់បុណ្យបាត់បុណ្យណាស់លោកអើយឥឡូវបុណ្យចៅនេះមើលទីកសលយើងមិនដែរគាត់ចៅបានមកហូបនេះគឺជឿបុណ្យកសលដល់ធំណាស់ស្មើនឹងបានសែងសាំងចែកដី7វត្តនោះបាទនេះគឺថាឲ្យម្ចាស់ដៃគេអ្នកសែនជួខ្វែងឲ្យគាត់បានទុកបានចម្រើនកាន់តែបានកាន់តែជួចាស់ទឹកម្ចាស់ដីតាចាស់ស្រុកគុំកបធនីបាទសាសិទ្ធិទេវតាឋានលើឋានដែរអូយអរគុណដល់គ្រឿទេអីអើយអើយបងអរគុណមកឯងឯងបងខ្ញុំមិនដែរខ្ញុំឡោះចង់ចង់បើគ្មានឯងអញគ្មានថ្ងៃនេះទេគ្រឿជួចិត្តជ្រុខ្វែងជួបមកជីវិតនេះទៅបីឯងជាប់អាចកដាល់អញក្រៃដែរខ្ញុំជិះព្រះបដហើយខ្ញុំមិនបានបដហើយមកលឺលឺទៅអញឲ្យពគេចាស់តែអត់បានឲ្យតែបានស៊ីកដុកជ្រូកដុកយកទៅមើលទៅឡាឡាយើងអាចកដាល់មកមកអត់ទេបងខ្ញុំមិនអីមិនខ្ញុំរំភើបឡើងទុនខ្លួននេះចាំពិធី168យកសើចរាល់យកចាំពិធី168យកសើចរាល់យកអរគុណណាស់គឺមានអរគុណអើយបងអានេះបាទចាអញចិត្តអើយកុំស៊ីម្ដងទាំងអស់នេះឆ្អឹងជំនីដល់ឆ្អឹងជំនីច្បែកដល់ច្បែកព្រោះថាសន្លប់អាក្រឿនអាក្រឿនបងកុំទៅដល់មួយអសោះអាក្រឿនបើអសោះអាក្រឿនអាក្រឿនមកយើងពូពូចំណាយបានតែងប់ហើយព្រោះថាសន្លប់គាត់ព្រោះថាសន្លប់បងអើយគាត់បោះមកយើងស៊ីមួយអ្នកហ្នឹងអញក៏អាយកំអាកំអាកំអានេះអើយអញទន់ខ្លួនអីតារាឃើញជ្រូកខ្វៃព្រោះថាសន្លប់អញមិនដឹងថាអញធ្វើបានអញធ្វើបានមែនអញធ្វើបានដើម្បីបងប្អូនក្នុងបន្ទប់របស់យើងឥឡូវចាំយើងកំអាស៊ីទាំងអស់យើងចង់មើលរូបវាចង់មើលរូបវាក្រិនបាទកាច់ខ្ញុំស៊ីណានេះឥឡូវអាប់លក់ដល់ចឹងជីមកចាំអាប់លក់តិចជីស្រួយណាស់ស្រួយណាស់បើកុំឲ្យដាច់កុំឲ្យបាក់ព្រៀងវាជីស្រួយណាស់ស្រួយណាស់តិចតិចទៀតទៅណូទៀតទៅណូចុះតិចទេចុះតិចមកតិចមកមួយឈ្មោះបាត់ឆ្លត់ទៀតឡើងឆ្លត់ទៀតឡើងអញបើបាត់នោះព្រៀងវាជក់ខ្វាយមែនទៅបាត់មុនពីប្អូនមួយប្អូនបើ
មួយមួយអូយជូនពសេរីបបជូនពជូនពអញជូនពសេរីបបសកុំសូស្ដីមានចាចន្ទាអើយច្រឡំទៅលើហើយញ៉ាំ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 មកសុំបានដល់ចូលបានថាអញអាចធ្វើបានធ្វើអីហើយអ្នកលើកម៉ែយកមកបាត់សិននេះគាត់នៅរូសិនកុំឲ្យគេបោកបាត់រូបរាងអីអញរូបកដោហូបអូជប៉ាញ់អូណាខ្ញុំសូមមកឲ្យលើកដៃអង្គដល់ហើយនឹងដៃយើងទេវតាឡប់ទៅឡប់ទៅរំភើបទៅឡប់ទៅកម្មឲ្យទីទាំង8បងអើយចុះគាត់គាត់ស៊ឺទៀតគាត់ស៊ឺទៀតអូគាត់ស៊ឺទេគាត់ស៊ឺទេអូយអរគុណដល់បងអរគុណដល់ម្ចាស់ជ្រូកអរគុណដល់បង្គ្រឿនសូបឲ្យរកស្រីបានជោគជ័យតិចតិចបានជ្រូកកដលស្រែតប៉ុណ្ណឹងហើយទេទៀតអូខ្ញុំរាំតែរបានជួយកដលទៀតប៉ុណ្ណាទៅទៅមកពីមុខឲ្យវាកិច្ចត្រកីមកពីអាមេរិកឲ្យរំលងគេគេទេអូញ៉ាំត្រូវក្រៀមចិត្តអេចាល់បកចាល់រកទៅហៅមួយមួយណាហើយប្រាប់ខ្លួនឯងថាយើងធ្វើបានហើយខ្ញុំខ្ញុំបានហូបជូរខ្វៃកណ្ដុលអាំងហើយជ្រូកពូម៉ៅទៀតជ្រូកពូម៉ៅកណ្ដុលអាំងបានខ្ញុំធ្វើបានហើយណែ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 លឿនតែម្ដងជាតិទាំងបងឯងចោះស៊ីម៉ាស្រើស្រើទៀតស្រើទៀតគាត់ស្រើទៀតហើយស្រើទៀតហើយហូបរឿងស្រើទៀតគាត់ស្រើទៀតហើយស្រើទៀតហើយស៊ីស៊ីបងឯងចាំស៊ីតាមក្រោយជុលនាមហ៎ជុលនាមហ៎អីអាយធ្វើចិត្តសិនជួយដាច់ដាច់ដាច់ជួយជួយជួយអឺអ្ហ៎ក៏ស៊ីពីអញឡៅអាអាចុកអ៊ូផងខាងស៊ើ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 ឡៅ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 អូយមិនឃើញមនុស្សណាមិនអញនិយាយបាទស៊ីស៊ើឡៅឡៅនេះរំភើបនឹងស៊ីស្រើមិនដែរបឋនាទេអញបឋនាទេដល់ពេលឯងទៅច្រោតទៅអីស្រើនេះគិតថាអញបឋនាជិះក្រោយបានស៊ីដល់ពេលកូនហើយមិនអញស៊ីហ៎ទេអីសួស្ដីអូយសួស្ដីអញណាអើយឯងចាប់ទុកស្អីស្អីអីមកស្អីអីមកចាក់យឹកចាក់ចឹងស្អីស្រួយចាក់ដៃអញចាក់យឹកដៃអញស៊ីទឹកដៃខ្ញុំមានអាចស៊ីទឹកដៃខ្ញុំមានជាតិណាបងចាក់យឹកដៃចាក់យឹកដៃដល់ចាក់ដៃនេះមកចាក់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 ទេបោះចោលឯងបងបោះចោលម៉ែណាអ្នកប្រាតែបោះចោលហើយយកទៅណាមកយកអាកន្លែងដីលោគឺសែនដីលោគួរបកាច់អស់នេះគេអត់ធុកអីតើហើយមើលឃើញធុកមានឃើញធុកជាប់អត់បាទអត់ធុកចឹងគេចោលគេចោលអីអាណាថាចោលខ្ញុំខ្ញុំស្មានថាជ្រូកវាវាលោតចេញពីត្រង់គេវាបោកកាត់ហ្នឹងខ្ញុំឃើញបងនោះគាត់ខឹងឡើងហៅមុខហៅមុខវាដេកហ្នឹងបាទនេះអាមួយនេះវាលូជ្រូកមកដែរបងខ្ញុំសើចតែសើចអត់ឡើយតែខ្ញុំខ្ញុំខ្ញុំយកទៅវិញហ្នឹងអីអត់មិនជឿផងប្រហែលហូបឡើយអាជ្រូកនេះអាណានអ្នកយកមកគ្រឿងនេះខ្ញុំមិនដឹងទេបងខ្ញុំមកតាមគេទេពូឯងក្រលហិមហាប់អត់អីស៊ីណាអីជ្រូកទៅបើគេចោលគេមិនដាច់កាប់គេផ្កាអាយឃើញជ្រូកគេផ្កាប់ឯងគេចោលគេស្រែងហើយបើជ្រូកគេចោលទៅទុយមិនដែរនៅទាំងអស់ហ្នឹងបាទយកអត់ដឹងកាត់ហើយបងក៏អត់ដឹងស្មានវាចោលវាទៅទុកចោលវាស្មានស្មានវាបាល់មកដេកទៅនឹងបងទៅ
យកមកសុំចូលមិនជុកទៅថ្លៃណានិយាយទៅវាយកមកបាទនិយាយវាយកមកខ្ញុំថាហូបទេពួកខ្ញុំអត់សឹកជួយចិត្តហ្នឹងជ្រុកបាយសោយដល់ខ្ញុំអេហេតុទៀតចាប់ទៅសាយខ្ញុំប៉ះអត់ទាំងអស់គ្នាហ្នឹងអានេះបងយកទៅអានេះសំខាន់អត់មានស៊ីនេះអានេះបើបាត់ជើងមួយឯងគុកមកតែជួយមានតនហូបបងចៅអត់ទេបងប្អូនសុំទៅតាឯងនិយាយថាជ្រុកនេះឯងទៅសុំគេបានទេតែបងយកទៅវិញបងឲ្យយកទៅវិញទៅចឹងមកខ្ញុំអត់សូវយកចិត្តដែរហ្នឹងគេយកមកខ្ញុំ2 3ញ៉ាំដែរហូបទេតែច្បាស់អត់ទេបាទដុតមិនទន់ចេញដាក់ហ្នឹងវាថាជ្រុកគេខ្ញុំមិនខ្ញុំយកជ្រុកប៉ុណ្ណឹងយកមកធ្វើជ្រុកដុតសៀងសៀងសៀងជ្រុកវត្តចោលបងយកទៅវិញគេចោលតើខ្ញុំមានដឹងថាមកអីឲ្យធូកសែនមិនទាន់សែនណាបាញ់បាញ់បាញ់និយាយពាក្យធួនធួនបាយដែរគេផុស Facebook ឯងបងម៉ែអញអូឡៃផុសមកឲ្យយុជូកអញមកណែផុសមកគេផុសផុសណែជូកគេវាយងប់ច្រើននេះថាអានេះលុជ្រុកតែឡៃនេះខែកមួយបងទៅស្អីបងខ្ញុំយកទៅវិញបងយកទៅវិញណាបងលុបឲ្យយកទៅវិញទៅបងក្រោយមកមកណាយកទៅវិញមិនមកបាត់ឡៃនេះឡៃនេះអត់ទេអានឹងវាបាត់មកខ្លួនទេបងអីឲ្យជ្រុកមេបងអីដែរបងជ្រុកបោះមេមេមិនខឹងហ្នឹងអីបងមេតែបានបានផងហ្នឹងតែយកវិញទៅខ្ញុំទោះតែបងដាច់ដាបមែនពួកអាដាច់ដាបអស់នេះតោះសំទោះអងខាយខាយមកខ្ញុំគេដែរសោះហ្នឹងអាចឆៃទេអើយឆៃមកវិញមកមកមួយស្មារយកស្មារមកយកមកយកមកបើស៊ីអីអត់ទេបើស៊ីអីស្រត់គេយកជូកទៅតែគួរអត់ប្រាប់ម៉ែអីទៀតម៉ែជួយកូនដល់បងអីអូយអូបានបោកដល់ឡងណាបាត់លឹកបោកតែឯងនេះស៊ីហើយបាច់កោទៅហើយតើវាតរមកស៊ីស៊ីបោកមួយមួយមីអាម៉េចបាច់កោញោមណាណាលើអាណាទាំងអស់អើអានេះលះហាមដល់ថ្នាក់ឯដបហុកឯងទុកទៀតខ្ញុំគាត់ក៏លាក់រៀតក៏លាក់ហ្នឹងខ្ញុំយកឲ្យមកឲ្យទៅអត់ឲ្យបើហុកគេតែទៅមកជួយទៅមកទៅឯងយកជុំទៅឲ្យហុកក៏មិនដឹងស្អីដែរមិញហ៎ពួកឯងធ្វើការងារគេអីស៊ីទៅការងារធ្វើការងារអីហ្នឹងថាបានផ្សេងផ្សេងអូស្រុកខ្មែរសួរការងារគេខឹងណាមុខដូចជាមិនដឹងមុខមានយ៉ាងអញណាអើអ្ហ៎អាប្រហុកក៏វាតាមរោអើយអាប្រហុកក៏ចិត្តអត្រក់ដែរអាឡានបុកអាងប់ត្រាស់ទៅចុះគេមកមិនក៏មិនទេយ៉ាងម៉េចទេឯងញ៉ាអញខំអូអាជាមួយតែឯងនឹងវាបានមានឆាជាងគេបំផុតអញយំទឹកភ្នែកអស់មកកាណូមិនរភើបផ្លិតទេបើយើធ្វើឲ្យតែអញអូតែពួកអាងប់មិនយកថងអីបើយងមកភ្លេងនេះអញក្រហមខំជប់ផៃហ្នឹងតាញ៉ាំគេទេតាដូនតាមានជួយឃើញអីវាមានអត់ជួយហ្នឹងបែរយកមកឆោតមុខយ៉ាងវាបានស៊ីរបស់ថ្លៃទេថាបានស៊ីរបស់ថ្លៃម្ដងហើយតាដេក